បន្តទៅមួយរឿងទៀតនគរបាលបោះបាក់ខែងខាត់ខ្លួនជនសង្ស័យចែកចាយគ្រឿងញៀនពីអ្នកប្តីប្រពន្ធជនសង្ស័យចែកចាយគ្រឿងញៀនម្នាក់ត្រូវបាននគរបាលបោះបាក់ខែងខាត់ខ្លួនពេលកំពុងតែចែកចាយគ្រឿងញៀនរួមជាមួយប្រពន្ធដែលជាកម្មការិនីកាត់ដេរដកហូតបានម្សៅក្រាមពណ៌សថ្លាចំនួន8កញ្ចប់តូចនៅចំណុចគោលស្ពានលេខ3ភូមិខ្ទោសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាកាលពីវេលាម៉ោង 12:30 នាទីថ្ងៃត្រង់ថ្ងៃទី25ខែកុម្ភៈប្រពន្ធព័ត៌មានពីនគរបាលប៉ោះបាក់ខែងបានឲ្យដឹងថាជនសង្ស័យមានឈ្មោះថាសុនសនភេទប្រុសអាយុ27ឆ្នាំមុខរបរចែកចាយគ្រឿងញៀនស្នាក់នៅផ្ទះជួលភូមិបាក់ខែងក្រោមសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាមានប្រពន្ធឈ្មោះរងស្រីពៅអាយុ26ឆ្នាំជាកម្មការិនីរោងចក្រជាកម្មការិនីកាត់ដេរចា៎សមាជិកបានឲ្យដឹងទៀតថាជនសង្ស័យស្នាក់នៅភូមិបាក់ខែងក្រោមប៉ុន្តែគេបានទៅធ្វើសកម្មភាពចែកចាយគ្រឿងញៀននៅសង្កាត់បាក់ខែងជារៀងរាល់ថ្ងៃទើបសមាជិកធ្វើជាថ្នាក់ណាត់ទិញគ្រឿងញៀននៅចំណុចខាងលើពេលដែលជនសង្ស័យយកថ្នាំមកឲ្យត្រូវបានសមាជិកឃ្លាំចាំមើលហើយជនសង្ស័យដឹងថាពេលនោះគឺជនសង្ស័យក៏ដឹងថាសមាជិកបានតាមដានហើយគាត់ក៏បានរត់គេចខ្លួនតែគេចអត់រួចខាត់ខ្លួនបានសមាជិកក៏បានខាត់ខ្លួនរួមជាមួយនឹងម្សៅក្រាមពណ៌សថ្លាចំនួន8កញ្ចប់តូចនៅជាប់នឹងខ្លួនម៉ូតូ Viva ពណ៌ខ្មៅបិទស្កប់ខៀវមួយគ្រឿងនិងខាត់ខ្លួនប្រពន្ធជនសង្ស័យបានម្នាក់ទៀតយកទៅសាកសួរតាមការសារភាពរបស់ជនសង្ស័យបានឲ្យដឹងថាជារៀងរាល់ថ្ងៃគេតែងតែដើរលក់ថ្នាំញៀនក្នុងមួយថ្ងៃអស់ពី8ទៅ10កញ្ចប់ហើយបើលក់ចំណេញក្នុងមួយថ្ងៃបាន90,000រៀលក្នុងមួយកញ្ចប់គឺតម្លៃ30,000រៀលចា៎បច្ចុប្បន្នជនសង្ស័យពីអ្នកប្តីប្រពន្ធរួមជាមួយវត្ថុតាងត្រូវបានសមត្ថកិច្ចឃាត់ខ្លួនយកទៅសាកសួរនៅប៉ុស្តិ៍នគរបាលបាក់ខែងក្រោយពីសាកសួរឃើញប្រពន្ធមិនជាប់ពាក់ព័ន្ធបានដោះលែងទៅវិញឃាត់តែជនសង្ស័យដែលជាប្តីនឹងចា៎បាទនេះតកតងបញ្ហាការជួញដូរគ្រឿងញៀននៅខាងពេជ្រលៀបបាទអរគុណទូទាំងអ្នកជន